ងបាននឹងយ៉ាងច្បាស់រឿងរ៉ាវរបស់អូនថាគេនាងនោះបានធ្វើឲ្យសួនកិត្តមេត្រាជាផ្សាររត់ថ្ងៃបងបានត្រឹមបារម្ភសាងសំត្រឹមជាមិនតែភាពជិតស្និទ្ធធ្វើឲ្យបែងដូងយល់ច្រឡំថាវាជាស្នេហ៍ពេលខ្លាំងគ្រាន់តែចង់ដឹងថាបើគ្មានគេOkay.